ដំណើរកាលនោះមានក្សត្រមួយព្រះអង្គព្រះនាមកុត្តរាជសោយរាជនៅនគរបញ្ចាល៍បុរីមានព្រះអគ្គមហេសីព្រះនាមសុមន្ទាហើយមានរាជបុត្រពីរព្រះអង្គព្រះរាជបុត្រច្បងព្រះនាមសេនាកុត្តរាជនិងព្រះរាជបុត្រត្រីប្អូនព្រះនាមកែវសុមន្ទាលោកព្រះមេដាព្រះបិតាទ្រង់សោយទីវង្គតទៅព្រះរាជកុមារសេនាកុត្តរាជក៏ត្រូវបានអភិសេកជាព្រះមហាក្សត្រឡើងគ្រងរាជ្យជាបន្តសម័យថ្ងៃមួយក្រោយពីឲ្យហោរាទស្សន៍ទីពីជោគជតារាសីរបស់ព្រះរាជកនិថាដឹងថាអនុក្សត្រីត្រូវមានរឿងប្រត់ប្រាស់នារីចេញពីព្រះនគរទ្រង់ក៏ដាក់រាជបញ្ជាឲ្យកងសេនាយាមការពារយ៉ាងម៉ឺងម៉ាត់ឲ្យមិនឲ្យព្រះរាជកនិថាចេញពីព្រះនគរឡើយលុះក្រោយមកទៀតដោយការទទូចអង្វរសុំពីព្រះនាងកែវសុមន្ទាខ្លាំងពេកព្រះបាទសេនាកុត្តរាជក៏សម្រេចព្រះទ័យជូនអនុក្សត្រីទៅក្រសាលឧទ្យាននិងស្រះស្រង់នៅឯព្រៃហែមពៀនដោយមានមន្ត្រីនិងកងពលសេនាជាច្រើនដង្ហែទៅជាមួយផងចៅយើងទៅលើភ្នំព្រះអង្គសូមស្ដេចយាងកាន់ដៃបងមកចៅយើងឡើងទៅលើកំពូលភ្នំតែម្ដងចាបងទីទេសភាពស្អាតម្ចាស់អូនត្រូវតែប្រយ័ត្នប្រយែងផងណាតែកសាចុះ